បាទសួស្តីមិត្តអស់គ្នាស្វាគមន៍ជាថ្មីមកកានច្រៀងខ្ញុំបាទពាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញវីដេអូមួយទៀតពាក់ព័ន្ធនឹងការ Live នៅក្នុងទូរស័ព្ទដៃដោយប្រើជាមួយនឹង YouTube App អញ្ចឹងអ្នកនរគ្នាចូលទៅកាន YouTube ទាំងអស់គ្នានេះយើងត្រូវតែស្វែងរក YouTube App ណានេះជា YouTube App ក្នុងទូរស័ព្ទដៃអញ្ចឹងជាការ Live ផ្ទាល់ពីទូរស័ព្ទដៃតែម្ដងចុចវាមកតោះមកទៀតអ្នកនរគ្នានឹងឃើញនៅខាងលើនេះមានពាក្យថាវីដេអូអញ្ចឹងខ្ញុំនឹងចុចវីដេអូនឹងមកហើយខាងក្រោមមាន3វីដេអូទៀតនេះណាអញ្ចឹងទី1នេះគឺមានលក្ខណៈ post វីដេអូយើងជាវីដេអូហើយកន្លែងនេះគឺ post ជាអត្ថបទអីផ្សេងមួយឬក៏ post ជាទៅកាន់ community អញ្ចឹងនេះជា live អញ្ចឹងខ្ញុំបញ្ចូលកន្លែង live ឲ្យ live អ្នកនរគ្នាយល់គឺខ្ញុំចុចលើ live នឹងមកអញ្ចឹងវាធ្វើការចាប់ live នេះកន្លែងនេះគឺយើងឲ្យដាក់title អ្នកនរគ្នាឃើញ title ខាងលើនេះហ៎អញ្ចឹងឲ្យដាក់ title គឺយើងដាក់មក how to make money on YouTube ២០២០អូខេអញ្ចឹងខាងក្រោមនេះគឺជា public អ្នកនរគ្នាឃើញទេ public អញ្ចឹងវាយើងផុសព្រាមព្រាមតែម្ដង location យើងមិនដាក់ទេអានេះគឺអមេទេ location អានេះ not for kid ណាហើយចុច line នេះមកគឺយើង select ថា not for kid យើង not for kid ដោយសារយើង default របស់កន្លែង setting គឺយើងដាក់ not for kid ហើយអញ្ចឹងវាអត់មានអីធ្វើទៀតទេគឺយើងមិនបាច់ជ្រើសទេកន្លែង more option ហ្នឹងកន្លែងដែលយើងដាក់ advanced setting នេះបាទ setting នឹងគឺយើងអាច enable monetization បានណាអូនពេលយើង live នឹងគឺអាច monetization បានតែទូទៅពេលយើង live នឹងយើងកុំដាក់ monetization អីព្រោះយើងបានក៏ដោយណាព្រោះពេល live ទៅវាអាចមានកម្មលោតបាត់មិនបាត់បាត់មុខយើងលើអេក្រង់អញ្ចឹងយើងមិនបាច់តែ live ទេចាំពេល live ចប់ចាំបើកពាណិជ្ជកម្មអូខេនេះជាការ comment របស់ខ្ញុំចុះយើងអាចចុចថយមកវិញតមកទៀតនៅខាងក្រោមគឺមានថានិចចុចនិចមកនេះវានឹងឲ្យយើងថត screen ថត thumbnail តិចទៀតនេះបាទនេះជាការថត thumbnail តោះមកទៀតយើង upload ទៅ go to live តែម្ដងនរនេះចុច go live មកវានឹងធ្វើការ live ផ្ទាល់តែម្ដងនេះវាចាប់ដើម live ចុចជាការ live ផ្ទាល់តែម្ដងនេះ end screen អូខេអញ្ចឹងលក្ខណៈបែបហ្នឹងគឺការ live ជាមួយទូរស័ព្ទអូខេអរគុណច្រើនឯកឡៃនេះវាលក្ខណៈមានបញ្ហាតិចតែការឡាយគឺឡាយបែបហ្នឹងអ្នកនរណាបាទអរគុណច្រើនបាយបាយ